បាទសូមស្វាគមន៍មកកាន់វីដេអូថ្មីនិងក៏សូមជម្រាបសួរទៅដល់បងប្អូនសិក្សានុសិស្សឬក៏បងបងដែលមានបំណងសិក្សាទៅលើវីដេអូភាសាអង់គ្លេសមួយចំនួននេះអញ្ចឹងខ្ញុំក៏មិនមានអ្វីជាវែងឆ្ងាយសម្រាប់នឹងការដាស់តឿនអ្វីនោះដែរអញ្ចឹងវីដេអូនេះខ្ញុំធ្វើឡើងក្រន់តែចង់ជួយចែករំលែកនូវចំណេះដឹងមួយចំនួនទៅដល់បងប្អូនសិក្សានុសិស្សតែប៉ុណ្ណោះហើយយ៉ាងណានោះរាល់វីដេអូវាតែងតែមានភាពយឺតយ៉ាវព្រោះខ្លះពី3ថ្ងៃទើបខ្ញុំអាចឆ្លៀតនឹងធ្វើវីដេអូបានដោយសារតែមានការជួបប្រវល់ច្រើនប៉ុន្តែហេតុតិចជាការចង់ចែកនៅរំលែកអ្វីមួយនោះក៏ព្យាយាមធ្វើវីដេអូចែករំលែកទៅដល់អ្នករាល់គ្នាអញ្ចឹងចំពោះវីដេអូនេះបើសិនជាមានការខុសឆ្គងឬលើសលោះត្រង់កន្លែងណានោះក៏សូមខន្តីនិងអភ័យទោសពីសំណាក់អ្នកទស្សនាទាំងអស់គ្នាបាទអញ្ចឹងយើងចូលទៅដល់មេរៀនរបស់យើងតែម្ដងដែលកន្លងមកយើងបានសិក្សារួចទៅហើយអំពីមេរៀនទី1ទី2អញ្ចឹងថ្ងៃនេះយើងមកសិក្សានៅចំពោះទី1ពេលវេលានិងសកម្មភាពYoung term and activities ពេលវេលានិងសកម្មភាពហើយ unit 3មេរៀនទី3 feeling happy អារម្មណ៍នៃការសប្បាយអញ្ចឹងអារម្មណ៍នៃការសប្បាយរីករាយនោះវាយ៉ាងណាដែលយើងនឹងសិក្សាទៅលើមេរៀនរបស់យើងតែម្ដងអញ្ចឹងមុនពេលដែលចូលទៅដល់មេរៀនរបស់យើងយើងនឹងសិក្សាទៅលើពាក្យពិបាកមួយចំនួនដែលគេហៅថា vocabulary អញ្ចឹង vocabulary នេះយើងនឹងធ្វើការអានទាំងអស់គ្នាអញ្ចឹង voice យើងអានថានាឡិកាប្រែថានាឡិកា voice នាឡិកា television television យើង television យើងប្រែថាទូរទស្សន៍ទូរទស្សន៍ television កីឡាវាយកូនសីយើងអានថា badminton យើងប្រែថាកីឡាវាយកូនសីអូខេ get up យើងប្រែថាក្រោកពីគេង get up ក្រោកពីគេងយ៉ាងកន្លែងនេះខ្ញុំលេចបកប្រែបាទមិនមែន5ដល់5នាទីទេ get up មកដល់ភ្ញាក់ពីដំណេក best យើងប្រែថាល្អបំផុតទីងទាត់ the punctual យើងប្រែថាទីងទាត់helpful ជួយចិត្តជួយមិនឲ្យមនុស្សចិត្តបានចិត្តបាន spend យើងប្រែថាចំណាយបាទអញ្ចឹង vocabulary យើងតែប៉ុណ្ណឹងអញ្ចឹងយើងចូលទៅ vocabulary បន្តតបរបស់យើងទៀតអញ្ចឹងទោះជាពាក្យ best friend យើងប្រែថាមិត្តល្អ best friend មិត្តល្អបំផុត new bicycle ឃើញទេនួជាងយួនជួនជូ new bicycle កង់ថ្មី bicycle យើងប្រែថាកង់ new យើងប្រែថាថ្មី punctual student យើងប្រែថាមិត្តល្អអញ្ចឹងសិស្សដែលទីងទាត់នេះសិស្សល្អសិស្សដែលទីងទាត់ចូលរៀនទីងទាត់ហ្នឹងគេថា punctual student
យ៉ាងសល្អសិស្សទីងទាត់ free time free time យើងប្រែថាពេលទំនេរ sometime sometime យើងប្រែថាពេលខ្លះ housework ការងារផ្ទះ classmate យើងប្រែថាមិត្តរួមថ្នាក់really យើងថាប្រកបប្រកប record កត់ត្រាឬក៏កំណត់ត្រា food យើងប្រែថាជើងបាទអញ្ចឹង vocabulary របស់យើងក៏បានបញ្ចប់អញ្ចឹងយើងបន្តទៅមេរៀនរបស់យើងតែម្ដងដែលយើងនឹងសិក្សាទៅលើចំណុច C គឺ conversation យើងប្រែថាការសន្ទនាបាទនេះគឺជាការសន្ទនារបស់យើង what time did you get upOkay, what time did you get up? យើងប្រែថាតើអ្នកក្រោកពីដេកនៅម៉ោងប៉ុន្មាន? I get up at 5:00. ខ្ញុំក្រោកពីដេកនៅម៉ោង 5. How do you go to school? តើអ្នកទៅសាលាដោយរបៀបណា? អញ្ចឹងតើអ្នកទៅសាលាដោយរបៀបណា? I go to school on foot. មិនថាខ្ញុំទៅសាលាដើរមិនថាដាច់ដើរ When do you play badminton? នៅពេលណាអ្នកលេងកីឡាវាយកូនសី I play badminton at 4:30. ខ្ញុំលេងកីឡាវាយកូនសីនៅម៉ោង4កន្លះWhat do you play with? នរណាលេងជាមួយអ្នក? I play with my mother. ខ្ញុំលេងជាមួយនឹងម្ដាយរបស់ខ្ញុំ។បាទសម្រាប់ conversation ខ្លីរបស់យើងមានតែប៉ុណ្ណឹង។យើងចូលទៅលើចំណុចបន្តទៀតគឺយើងនឹងសិក្សាទៅលើការ reading ថា letter E មិនថា reading reading យើងប្រែថាការអាន។អញ្ចឹងយើងសិក្សាតែម្ដងចំពោះនេះគឺជា reading របស់យើង Dara is my best friend Dara គឺជាមិត្តល្អបំផុតរបស់ខ្ញុំ He studies in grade 6 with me គាត់គឺជាសិស្សថ្នាក់ទី6ជាមួយខ្ញុំ He has a new bicycle គាត់មានកង់ថ្មីមួយHe goes to school with his sister. គាត់ទៅសាលាជាមួយនឹងប្អូនស្រីរបស់គាត់ Every day he goes to school on time. ជារៀងរាល់ថ្ងៃគាត់ទៅសាលាទាន់ពេលយើងរៀងរាល់ថ្ងៃគាត់ទៅសាលារៀននឹងទាន់ពេល He is a punctual studentAs helpful, the helpful friend. គាត់គឺជាសិស្សល្អគឺជាសិស្សដែលទៀងទាត់និងជាសិស្សដែលជួយមិត្តភ័ក្តិអញ្ចឹងគឺជាសិស្សល្អជាសិស្សដែលទៅសាលាទៀងទាត់ហើយគឺជាសិស្សដែលជួយមិត្តភ័ក្តិ He is the punctual student and helpful friend. He spend his free time for his study and family.យ៉ាង he spend his free time គាត់ចំណាយពេលរបស់គាត់
for his study and family សម្រាប់ការសិក្សារបស់គាត់ហើយនឹងគ្រូសាស្ត្រ After dinner ពេលញ៉ាំបាយរួចញ៉ាំពេលញ៉ាំបាយពេលល្ងាចរួចញ៉ាំបាយពេលញ៉ាំបាយអាហារពេលញ៉ាំអាហារល្ងាចរួច She reads the book and គាត់អានសៀវភៅ and does homework គាត់ធ្វើការងារផ្ទះរបស់គាត់ And he sometimes watch television and does housework ពេលខ្លះគាត់មើលទូរទស្សន៍និងធ្វើការងារផ្ទះរបស់គាត់ធ្វើការងារផ្ទះគាត់ He is a smart student in the class គាត់គឺជាសិស្សឆ្លាតម្នាក់នៅក្នុងថ្នាក់រៀន All classmates love him very much មិត្តរួមថ្នាក់ទាំងអស់ស្រឡាញ់គាត់មិនណាចូលចិត្តគាត់ខ្លាំងណាស់ His parents are really happy with his activities and study record គ្រូសាស្ត្ររបស់គាត់ពិតជាសប្បាយរីករាយណាស់ជាមួយនឹងសកម្មភាពរបស់គាត់និងកំណត់ត្រានៃការសិក្សារបស់គាត់និងជាកំណត់ត្រាមួយនៃការសិក្សារបស់គាត់អញ្ចឹង study record នេះថាកំណត់ត្រានៃការសិក្សារបស់គាត់ហ្នឹងណាបាទអញ្ចឹងគ្រូសាស្ត្ររបស់គាត់សប្បាយរីករាយជាមួយនឹងសកម្មភាពរបស់គាត់និងការសិក្សារបស់គាត់ផងដែរអញ្ចឹងកាលណាយើងជាសិស្សល្អដែលយកចិត្តទុកដាក់រៀនសូត្រឪពុកម្ដាយគឺគាត់សប្បាយចិត្តណាស់តែបើយើងទៅធ្វើជាក្មេងទំនើងជាក្មេងមិនចូលសាលារៀនកិច្ចផឹកស្រាជក់ថ្នាំវាមិនមែនជាទង្វើល្អរបស់បងប្អូននោះទេអញ្ចឹងហេតុនេះសូមឲ្យបងប្អូនទាំងអស់គ្នាវិចារឲ្យបានឆ្ងាយនៅគ្រឿងស្រវឹងគ្រឿងញៀនទាំងពួងនេះបាទអញ្ចឹងក៏សូមអរគុណនិងសូមគោរពលាចំពោះវីដេអូដ៏ខ្លីមួយនេះ